បងប្អូនអានេះដើមដើមអីអាហ្នឹងអាហ្នឹងដើមអីអើ អាហ្នឹងដើមកបា ដើមកបាសនេះបងប្អូនឮតែឈ្មោះទេពីមុនគេហៅចំការកបាសចំការកបាស ហ្នឹងហើយការកបា ឥឡូវហ្នឹងគឺពុកគាត់យកមកដាំ4 5ដើមនេះនេះសំឡីវាកបាសកបាស នេះដើមមួន ម៉ឺនអាមួយជើងលបងគាត់មានមួយសពនេះបងប្អូននេះកបាសកបាសដែលពីដើមគេហៅថារោងចក្រកបាសរោងចក្រកបាសហ្នឹងចំការកបាសហ្នឹងសិប្បកម្មកបាសណាហើយគាត់ដាំតាមផ្លូវតាមជើងលបងមកនេះកបាសម៉នកបាសតបែក អាពេចធ្វើខោអាវអើយ អាហ្នឹងកបាសធ្វើ ឃ្លោកហ៎ប្រប៉ិនភ្លៅឃ្លោក តបិចធ្វើនេះទាំងអស់ អានេះម៉ឺនដង្កូវនាង អានេះមួន នាងកបាសតបែកហ្នឹងគឺដងកបាសបាសចុះណា ហ្នឹងធ្វើកបា កបាសនេះ តបាសតបែកអានេះឆ្អឹងកគោអើឆ្អឹងគោះបងនិយាយពីកទូតវិញបងប្អូននេះនិយាយពីតងណាក៏បន្លែដែរនេះស្រាប់បន្លែនេះបទីកទូតនេះកបាសទៀតបងប្អូននេះ បោះទីក្រោយឯងហើយឡើង សិតតែកបាសដើម4 5ដើមហ្នឹងអានេះកបាសកបាសកបាសរោងចក្រកបាសពីដើមបងប្អូនណាមិនស្គាល់មើលហើយនេះកបាសកបាសនេះអាមិញមុខផ្ទះបងប្អូនអាមិញអាមុខផ្ទះមុខផ្ទះមានកបាសមានអាម៉ឺនមានអូច្រើនណាស់ឥឡូវមកក្រោយផ្ទះវិញម្ដងនេះក្រោយផ្ទះមានសកូមានតបែកមានដូង មានក្រូចមានស្គូក្រហមស្គូសណាបងប្អូនណាហើយបងកទូតវិញបងប្អូនមើលមិនទាន់ផុតពីដៃទេមិនទាន់ផុតពីដៃណែមើលផ្លែបងប្អូនហើយកទូតផ្អែមដើមនេះក៏ប្រហែល1ម៉ែត្រកន្លះវាផ្លែបងប្អូនមើលកទូតដល់ហើយទូតផ្អែមអាហ្នឹងណាអាហ្នឹងមិនដូចដើមនេះទេបងប្អូនមើលដើមនេះមើលនេះអើមើលផ្លែហ្នឹងបងប្អូនណាខ្ញុំ ឃើញអត់មើលផ្លែមើលផ្លែហើយមើលដើមគេដើមគេឈោងដៃដល់ទូញ៉ាប់អញនិយាយពីផ្លែនឹងយកតាណាដែរបងប្អូននេះទៅទីទាំងអស់ស្រាប់បន្លែហើយខែនេះខែប្រាំងហើយមើលបន្លែបងប្អូននេះនេះកបាសនៅនេះមានទៀតទេបងប្អូននេះដល់ហើយកបាសកបាសអូមើលតែបន្លែបងប្អូននេះឃើញបន្លែនេះឆ្ងាញ់ណាស់បងប្អូន ឆាមើលបន្លែទាំងអស់ដុះអត់ពិបាកទេគាត់ណាប្រោះប្រោះទឹកអូខេបានណាបងប្អូន។